scooter DC 7ឆ្នាំ2018ចាស់គេត្រូវការលុបបន្តបាននៅស្អាតនៅស្អាតបងប្អូនឆ្នាំ2018សិនគេប្រើរងថ្ងៃបាទសិនជាបងប្អូនណាដែលកំពុងតែស្វែងរកទិញអាចតាក់ទងបានបាទមានគ្រប់សេរីគ្រប់ឆ្នាំបាទសិនថៃក៏មានខ្មែរក៏មានបាទសិននេះស្អាតតាក់ស៊ីរលោក្រោមស្អាតសនំសិនសនំចាស់ប្រើផ្ទាល់សិនទៅប្រើបាន1000ម៉ោងជាងពួនពើឲ្យមកបងប្អូនទេ ខ្ញុំមកដែរ ខ្ញុំមកយក